ហើយខ្ញុំចុចពីថា share ខ្ញុំយកពីថា embedded ហើយខ្ញុំ copy នេះអ្នកទាំងអស់គ្នាច្បាស់ជាចង់បាន embed នៅ video ទៅលើ website របស់អ្នកទាំងអស់គ្នាចង់ឲ្យវា responsive ជាមួយនឹង Bootstrap ប៉ុណ្ណាអញ្ចឹងសួរថាត្រូវធ្វើម៉េចយើងហៅ back end មកកុបរបស់យើងហើយខ្ញុំនៅក្នុង div container របស់យើងហ្នឹងខ្ញុំ import នៅ video មកពី YouTube មួយអញ្ចឹងខ្ញុំចុចទៅ YouTube ខ្ញុំសើយក video ក៏បានហើយខ្ញុំចុចពីថា share ខ្ញុំយកពីថា embedded ហើយខ្ញុំ copy នេះ copy iframe code នេះមក copy iframe code យកមក paste ហើយខ្ញុំទៅមើលវិញប៉ុន្តែឃើញ website ហ្នឹងវាចេញមកវាអត់ស្មើល្អវាដាច់វាអញ្ចឹងសួរថាធ្វើម៉េចអញ្ចឹងនៅក្នុងហ្នឹងខ្ញុំដាក់នៅ class attribute មួយទៀតខ្ញុំយកពាក្យថា container ចឹងវា responsive មកតាមនឹងខ្ញុំពេលខ្ញុំធំឃើញវាធំដែរវាធំតាមនឹងដែរហើយពេលតាម skin ទូរស័ព្ទគេវា auto ទូតាម skin ទូរស័ព្ទរបស់ខ្ញុំដែរឃើញខ្ញុំចង់បើវាផ្ដេកហើយវាផ្ដេកមកតាមខ្ញុំ smooth ល្អមែនតើអញ្ចឹងនេះគឺជាយើងអាច quickly ធ្វើការជាមួយនឹង video នៅលើ Bootstrap